រទស្សនិកជនជាទីគោរពងាកមកចាប់អារម្មណ៍ជាមួយនឹងការធ្វើសមយុទ្ធរបស់កូរ៉េខាងត្បូងវិញម្ដងដោយឈប់ធ្វើសមយុទ្ធយោធាទប់ទល់កូរ៉េខាងជើងតែពេលនេះកូរ៉េខាងត្បូងងាកមកធ្វើសមយុទ្ធដើម្បីទប់ទល់នឹងជប៉ុនវិញកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះនឹងចាប់ផ្ដើមការធ្វើសមយុទ្ធយោធារយៈពេល2ថ្ងៃសម្ដៅបង្កើនសមត្ថភាពការពារទីប្រជុំកោះចំនួនដុកដូនៃឆ្នេរភាគខាងកើតរបស់ខ្លួនពីការឈ្លានពានជាយថាហេតុណាមួយពីសំណាក់កងកម្លាំងជប៉ុននេះបើតាមក្រសួងការពារជាតិកូរ៉េខាងត្បូងដកស្រង់ដោយសារព័ត៌មាន Channel New Asia នៅព្រឹកថ្ងៃច័ន្ទទី18ខែមិថុនាឆ្នាំ2018ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានអ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េខាងត្បូងលោកឆយយុនស៊ូបានគូសបញ្ជាក់ថាសមយុទ្ធយោធានេះនឹងមានការចូលរួមពីនាវាចម្បាំង6គ្រឿងនិងយន្តហោះចម្បាំង7គ្រឿងលោកឆយបន្ថែមយ៉ាងដូចនេះថាសមយុទ្ធយោធាការពារទីប្រជុំកោះដុកដូគឺជាសមយុទ្ធយោធាជាទម្លាប់ដែលធ្វើឡើងក្នុងគោលបំណងពង្រឹងនិងបង្កើនសមត្ថភាពការពារពីការឈ្លានពានណាមួយដោយកងកម្លាំងបរទេសគូសបញ្ជាក់ថាកូរ៉េខាងត្បូងបានគ្រប់គ្រងទីប្រជុំកោះដុកដូស្ថិតនៅសមុទ្រខាងកើតឬសមុទ្រជប៉ុនចាប់តាំងពីការដួលរលំអាណានិគមជប៉ុនលើឧបទ្វីបកូរ៉េចំណែកឯទីក្រុងតូក្យូក៏បានអះអាងផងដែរថាកោះដែលមានឈ្មោះជាភាសាជប៉ុនថាតាកេស៊ីម៉ាមួយនេះគឺជាកម្មសិទ្ធិរបស់ខ្លួននិងចោតកូរ៉េខាងត្បូងកំពុងគ្រប់គ្រងវាដោយខុសច្បាប់ក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺសមយុទ្ធយោធានេះទៀតសោតធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងសេអ៊ូលត្រូវបានគេរាយការណ៍ថានឹងប្រកាសពីការផ្អាកការធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំជាមួយសហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍នេះឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com